មរបាយការណ៍ស្រាវជ្រាវបានឲ្យដឹងថាកម្មកររោងចក្រនៅក្នុងប្រទេសកម្ពុជាតែងតែជួបបញ្ហាដូចជាការបង្ខំឲ្យធ្វើការថែមម៉ោងស្ត្រីមានផ្ទៃពោះដែលមិនចង់បានក្នុងកំឡុងពេលធ្វើការជួបប្រទះការបៀតបៀនផ្លូវភេទធ្វើការដែលមានកិច្ចសន្យារយៈពេលខ្លីនិងរងសម្ពាធនៅកន្លែងធ្វើការដូចជាហាមកម្មករពីការចូលបន្ទប់ទឹកឬសងច្បាប់ឈប់សម្រាកដោយសារមានជំងឺចាប់តាំងពីឆ្នាំ2009មកគម្រោងកាត់ដេរដើម្បីអនាគតភ្លឺថ្លា Suing for a Brighter Future ដែលហៅកាត់ថា SBF ជាគម្រោងដែលត្រូវបានអនុវត្តឡើងដោយមានសហប្រតិបត្តិការរវាងអង្គការ Care និងមូលនិធិ Levi Strauss Foundation គម្រោងកាត់ដេរដើម្បីអនាគតភ្លឺថ្លាចូលរួមផ្សព្វផ្សាយនិងអនុវត្តផែនការយុទ្ធសាស្ត្រសុខុមាលភាពកម្មករ Worker Wellbeing WWB ដែលបានរៀបចំនិងបង្កើតឡើងដោយ Levi Strauss & Co LSN Co ដែលផែនការយុទ្ធសាស្ត្រនេះស្ថិតនៅក្នុងបញ្ជី Change the World ដែលមានន័យថាជាក្រុមហ៊ុនធ្វើឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមានលើពិភពលោកបទពិសោធន៍របស់ Care យើងដែលយើងធ្វើការនៅរោងចក្រហ្នឹងយើងមានរយៈពេលយូរហើយមូលហេតុឯបានជាគម្រោងហ្នឹងបានកើតមានឡើងគឺដោយសារផែនការយុទ្ធសាស្ត្ររបស់អង្គការ Care របស់យើងដែលយើងហៅថា long term program របស់ Care អន្តរជាតិប្រចាំប្រទេសកម្ពុជារបស់យើងហ្នឹងវាស៊ីគ្នាទៅជាមួយនឹងផែនការយុទ្ធសាស្ត្ររបស់ខាង Levi ដែលយើងហៅថា worker wellbeing strategy ហើយបើសិនយើងពិនិត្យមើលទៅលើផែនការយុទ្ធសាស្ត្ររបស់ខាងLevi ដែលយើងនិយាយអំពី worker wellbeing នេះគឺវាស៊ីគ្នាមែនទែនទៅជាមួយនឹងផែនការយុទ្ធសាស្ត្ររបស់យើងជាពិសេសផ្ដោតសំខាន់ទៅលើរឿងសុខភាពបន្តពូជសុខភាពមាតានិងទារកសំខាន់មួយទៀតគឺជាប់ពាក់ព័ន្ធទៅជាមួយនឹងអាហារូបត្ថម្ភហើយនឹងអនាម័យយើងហៅ financial literacy ហើយនឹងការបៀតបៀនផ្លូវភេទនៅក្នុងរោងចក្រផែនការយុទ្ធសាស្ត្រសុខុមាលភាពកម្មករ worker wellbeing WWB ត្រូវបានអនុវត្តក្នុងរោងចក្រជាង85កន្លែងនិងបានទៅដល់កម្មករប្រមាណ 150,000 នាក់ដែលតំណាងឲ្យជាង 50% នៃកម្លាំងផលិតកម្មផែនការយុទ្ធសាស្ត្រសុខុមាលភាពកម្មករ worker wellbeing WWB គឺជាគំនិតផ្ដួចផ្ដើមរបស់ LSN Co ដែលជាការតាំងចិត្តយ៉ាងមុតមមរបស់ Levi's ក្នុងការអភិវឌ្ឍការរស់នៅរបស់កម្មករកម្មការិនីដែលធ្វើការនៅក្នុងរោងចក្រផ្ដល់ការបញ្ជាទិញពី Levi'sហើយវាកើតចេញពីជំនឿមួយដែលថាកម្មករកម្មការិនីចាំបាច់ត្រូវតែមានសុខភាពល្អដើម្បីប្រសើរសមត្ថភាពកម្មករដោយធ្វើការវិនិយោគលើផែនការយុទ្ធសាស្ត្រសុខុមាលភាពកម្មករដើម្បីបង្កើតឲ្យមានបរិយាកាសការងារមួយដែលល្អនេះគឺជាមធ្យោបាយការពារអំណាចមានផ្ទៃពោះទាំង5ប្រភេទដល់ពេលដែលយើងបានចូលរួមជាមួយនឹងអង្គការ Care មកគឺយើងអាចបំពេញបន្ថែមជាមួយនឹងចំណេះដឹងដែលយើងអត់ទាន់មានពីមុនមកទីមួយតើតើនឹងការពិគ្រោះយោបល់ជាមួយនឹងសុខភាពបន្តពូជសុខភាពនានតារោឬក៏ប្រធានបទផ្សេងៗចំពោះស្ត្រីមានផ្ទៃពោះនៅពេលដែលគាត់មានសញ្ញាអីមួយតើតើនឹងគ្រោះថ្នាក់អញ្ចឹងយើងសបផ្សាយទៅគាត់យើងណែនាំទៅគាត់បន្ថែមគឺគាត់ផ្លាស់ប្ដូរអាយុបាត់គាត់អាចធ្វើឲ្យគាត់នឹងមានភាពល្អប្រសើរជាងមុនអាយុបាត់របស់គាត់ខ្ញុំសង្កេតឃើញថាមានការកែប្រែពីមុនគាត់អត់ធ្លាប់ដឹងគឺគាត់មានការខ្មាស់អៀនគាត់អត់ហ៊ាននិយាយតើតើនឹងសុខភាពឯងសម្ភារៈដែលបានបរៀនទៅដល់កម្មករហ្នឹងបានឧបត្ថម្ភពីខាង Care អញ្ចឹងគាត់ឧបត្ថម្ភទៅដល់មេរៀនទាំង5ហ្នឹងអញ្ចឹងមេរៀនតើតើនឹងសុខភាពបន្តពូជមានដូចជាថ្នាំពេទ្យកណារហើយនឹងសម្ភារៈផ្សេងផ្សេងតើតើទៅនឹងការរំលោភក៏គាត់មានជាសម្ភារៈដែលយើងបរៀនទៅដល់កម្មករដែលឆាប់យល់តើតើទៅនឹងសុខភាពនិងអនាម័យក៏យើងមានរូបភាពដែលអាចកម្មករអាចយល់បានតើតើទៅនឹងសុខភាពមាតានិងទារកក៏យើងមានរូបភាពសម្រាប់ឲ្យគាត់មើលដែរអញ្ចឹងនៅពេលដែលយើងបរៀនទៅដល់កម្មករគឺយើងមានរូបភាពហើយយើងនិយាយទៀត
ហើយបើសិនជាគាត់អត់យល់យើងពន្យល់បន្ថែមតើតើតើនៅរូបភាពអញ្ចឹងធ្វើឲ្យគាត់នឹងអាចឆាប់ចាំសម្រាប់ខ្ញុំគឺយើងមានការទទួលបានចំណេះដឹងនិងមានការកែប្រែច្រើនពេលដែលខ្ញុំចុះមើលបងប្អូនកម្មករយើងគាត់ធ្វើការយើងឃើញមួយចំនួនខ្លះគាត់មានការលេងសើចជាមួយគ្នាខ្លះដែរប៉ុន្តែនៅក្នុងនោះគាត់អត់ដឹងថាតើសកម្មភាពដែលគាត់លេងសើចហ្នឹងជាការបៀតបៀនឬយ៉ាងណាទេប៉ុន្តែនៅពេលដែលយើងបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលក៏ដូចជាសិក្សានៅមេរៀនការគប់ទប់ស្កាត់បៀតបៀនផ្លូវភេទយើងមានរហូត15នៅក្នុងនោះយើងដឹងថាទង្វើរបស់គាត់កំពុងធ្វើហ្នឹងជាការបៀតបៀនហើយបើសិនជាបុគ្គលម្នាក់នោះមួយទៀតគាត់មិនពេញចិត្តមិនស្វាគមន៍ឲ្យបរោះម្នាក់នឹងធ្វើដាក់គាត់កាលពីខ្ញុំអត់បានរៀនខ្ញុំទិញម្ហូបទៅនៅមុខរោងចក្រនៅថងហើយយកម្ហូបជុំគ្នានៅក្នុងរោងចក្រដល់ពេលឥឡូវយើងស្គាល់និងយល់ដឹងអំពីប្រភេទអាហាររូបធម្មទាំង5មុខនឹងធ្វើឲ្យយើងមានសុខភាពល្អអនាម័យធ្វើឲ្យយើងស្រស់ស្រាយមាំមួនខ្ញុំឆ្លៀតចាញ់ពីរោងចក្រហ្នឹងទិញម្ហូបទិញបន្លែយកទៅចម្អិននៅផ្ទះពេលយើងធ្វើម្ហូបហូបខ្លួនឯងមានអារម្មណ៍ថាយើងស្និតហូបទៅស្និតពេញមាត់ដឹងថាម្ហូបដែលយើងធ្វើហ្នឹងស្អាតហើយយើងហូបទៅមានសុខភាពល្អព្រោះយើងអត់ឈឺកូនខ្ញុំឥឡូវអត់ឈឺដោយការមុនការមុនឈឺច្រើនណាការពេញអត់តបានរៀនគឺខ្ញុំចូលចិត្តចាយលក្ខណៈថាខ្ជិះខ្ជាយអត់សូវចេះសន្សំចំចៃពេលខ្ញុំបានរៀនសូត្រចេះដឹងអញ្ចឹងទៅខ្ញុំត្រូវការចំណាយទិញអ្វីមួយគឺខ្ញុំត្រូវគិតថារបស់ណាគួរចំណាយឬរបស់ណាមិនគួរចំណាយបើសិនជាខ្ញុំនៅតែបន្តការចាយវាខ្ជិះខ្ជាយអញ្ចឹងគឺខ្ញុំចង់បានអីក៏អត់បានដែរហើយពីមុនមកចាយអាចនិយាយបានថាប្រាក់ខែខ្លួនឯងគឺចាយអត់គ្រប់គ្រាន់ទេឥឡូវខ្ញុំចាយគ្រប់គ្រាន់ហើយអាចសល់ទៀតហើយឥឡូវខ្ញុំអាចសំលុយបានពេញផ្ទះរយៈពេល10ឆ្នាំកន្លងមកនេះគឺមានការផ្លាស់ប្ដូរជាច្រើនបន្ទាប់ពីចូលបទសន្ទនា SAA របស់អង្គការ Care មកគឺវាផ្លាស់ប្រែយ៉ាងកំហុកតែម្ដងអត្ថប្រយោជន៍វាទ្វេដងថាការរងចាក់នៅពេលកម្មករគាត់មិនធ្វើការងារទៀងទាត់អញ្ចឹងកាត់បន្ថយការថែមម៉ោងអូតូម៉ាទិកក្នុងមួយក្រុមអូរថាមួយក្រុមមាន50នាក់ក្នុងមួយថ្ងៃបើគាត់សុំ15នាក់ណាគឺខ្សែទឹកខោក៏ដេកអត់ចេញឯងគឺត្រូវមួយថ្ងៃបាន1200ទេគាត់ដេកបាន800ឯងចុះ400បាត់មកបាត់400បាត់400ត្រូវថែមម៉ោងថ្ងៃអាទិត្យដើម្បីមកបានចំនួនខោហ្នឹងឬមួយថែមម៉ោង8ឬមួយថែមម៉ោង10ក៏តាមបើសិនកម្មកគាត់សុំច្បាប់មួយក្រុម12នាក់គឺអាចដោះស្រាយបានហើយក៏វាអាចបញ្ជាបញ្ហាមួយធ្វើការដោយបង្ខំហើយក៏អាចបញ្ជាបង្ខំចិត្តធ្វើការថែមម៉ោងរបស់កម្មករដែរនៅក្នុងចាក់ខ្ញុំបើសិនជាអត់ពីខែទៅគឺតំណាងឲ្យ CSR នឹងគឺនៅតែរក្សា system នឹងតទៅមុខទៀតដោយសារថាវាមិនល្អតែសម្រាប់យើងទេល្អសម្រាប់ទាំងក្នុងចាក់ទាំងកម្មករនិងសង្គមជាតិក្នុងចាក់មានច្រើនរដ្ឋបាលក៏មានច្រើនយើងទៅមានចិត្តមួយថាត្រូវទៅ best of the best best of the best អស់ជាងគេរាល់សកម្មភាពរបស់យើងដែលយើងធ្វើនៅរោងចក្រជាទូទៅយើងព្យាយាមនៅក្នុងការបង្កើតឲ្យមានលទ្ធផលចំនួន3ធំធំ
លទ្ធផលទី1យើងចូលរួមចំណែកនៅក្នុងការធ្វើមានភាពប្រសើរឡើងជាប់ពាក់ព័ន្ធទៅជាមួយនឹងចំណេះដឹងរបស់កម្មកករកម្មការនីរបស់យើងជាពិសេសកម្មការនីហ្នឹងចំណុចទី2សំខាន់គឺជាប់ពាក់ព័ន្ធទៅជាមួយនឹងយើងចូលរួមចំណែកក្នុងការជួយទៅដល់ម្ចាស់រោងចក្រដើម្បីធ្វើឲ្យចរន្តផលិតផលរបស់គាត់នឹងមានភាពប្រសើរឡើងទី3គឺចូលរួមចំណែកនៅក្នុងការបង្កើតលើនិរន្តរភាពនិរន្តរភាពកន្លែងនេះខ្ញុំចង់បញ្ជាក់ជូនថាយើងប្រើយន្តការយើងហៅគ្រូបង្គោលបណ្ដុះបណ្ដាលនៅក្នុងរោងចក្រហ្នឹងដែលយើងជ្រើសរើសមកគាត់ហើយបន្ទាប់មកយើងផ្ដល់ទៅលើជំនាញហើយនឹងចំណេះដឹងជាប់ពាក់ព័ន្ធជាមួយនឹងប្រធានបទទាំង5ហ្នឹងដើម្បីឲ្យគាត់មានជំនាញនិងចំណេះដឹងគ្រប់គ្រាន់នៅក្នុងការបន្តអនុវត្តទៅលើអ្វីដែលយើងបានផ្ដល់ជូនគាត់ហ្នឹងដើម្បីប្រកាសថាក្រោយពីគម្រោងរបស់យើងចប់ទៅគាត់អាចមានលទ្ធភាពនៅក្នុងការបន្តការអនុវត្តនឹងបន្តទៀតហើយអ្វីដែលសំខាន់ជាងនេះទៀតនឹងយើងផ្ដល់បន្ថែមទៀតជាប់ពាក់ព័ន្ធទៅនឹងជំនាញសម្រាប់សម្រួលផងដែរឧបសគ្គរបស់យើងដែលយើងជួបនឹងមានធំធំចំនួន2 3ចំណុចទី1គឺជាប់ពាក់ព័ន្ធទៅជាមួយនឹងពេលវេលានៅពេលយើងនិយាយអំពីការទាញយកកម្មកកម្មការនីរបស់គាត់មកចូលរួមនៅក្នុងសកម្មភាពរបស់យើងបាននេះថាវាជាប់ពាក់ព័ន្ធមួយលុយកាក់របស់គាត់ដូច្នេះហើយគាត់មិនសូវជាសប្បាយចិត្តនៅក្នុងការឲ្យកម្មកររបស់គាត់មកចូលរួមជាមួយនឹងការងាររបស់យើងទេទី2គឺការបដិញ្ញាចិត្តខាងម្ចាស់រោងចក្រខ្លួនឯងហ្នឹងនៅក្នុងការមានភាពជាម្ចាស់ទៅលើអ្វីដែលយើងបានសហការគ្នាហ្នឹងភាពជាម្ចាស់ត្រង់ចំណុចនេះគឺយើងចង់ឃើញពួកគាត់ហ្នឹងយកអ្វីដែលយើងអនុវត្តហ្នឹងយកទៅអនុវត្តក៏ដើរតួនាទីនៅក្នុងការតាមដាននិងត្រួតពិនិត្យទៅលើផែនការដែលបានឯកភាពគ្នានឹងផងដែរហើយអ្វីដែលយើងបានដោះស្រាយហ្នឹងទី1គឺយើងត្រូវឲ្យគាត់មានការយើងត្រូវជួបជជែកជាមួយគាត់ដើម្បីឲ្យគាត់មានការយល់ដឹងឲ្យបានទូលំទូលាយថាមូលហេតុអីបានជាគាត់ត្រូវគ្រប់គ្រងទៅលើការអនុវត្តសកម្មភាពហ្នឹងអង្គការ Care រក្សាទំនាក់ទំនងល្អជាមួយក្រុមហ៊ុនម៉ាកល្បីៗអង្គការ Care ក៏បានធ្វើការយ៉ាងជិតស្និទ្ធជាមួយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រសួងសុខាភិបាលនិងបានរក្សាទំនាក់ទំនងល្អជាមួយសមាគមរោងចក្រកាត់ដេរនៅកម្ពុជា GMAC ដើម្បីជួយបង្កើតជាគោលនយោបាយដើម្បីធ្វើឲ្យប្រសើរឡើងទៅតាមស្តង់ដារដោយផ្ដោតសំខាន់ដល់ស្ត្រីកម្មការិនីដែលកំពុងធ្វើការក្នុងវិស័យកាត់ដេរមូលហេតុអីបានជាខាងក្រុមហ៊ុន Levi's ហ្នឹងផ្ដល់កិច្ចសហប្រតិបត្តិការនៅក្នុងភាពជាដៃគូរហូតទៅដល់10ឆ្នាំហើយនៅតែអត់ឈប់ទៀតត្រង់ចំណុចនេះគឺទី1ដោយសារ care របស់យើងយើងមាន skill and expertise ជាក់លាក់របស់យើងនៅក្នុងការធ្វើការនៅក្នុងវិស័យរោងចក្រហើយប្រធានបទធំធំរបស់យើងចំនួន5ហ្នឹងគឺវាបន្សីគ្នាទៅជាមួយនឹងផែនការយុទ្ធសាស្ត្ររបស់យើងដែលយើងហៅថា worker wellbeing strategy របស់ Levi's ហ្នឹងដូច្នេះហើយបានជា Levi's នៅតែបន្តនៅក្នុងការគ្រប់គ្រងថវិកាមកដល់អង្គការ care នៅក្នុងការជួយគ្រប់គ្រងទៅដល់រោងចក្រដែលស្ថិតនៅក្រោមការបញ្ជាទិញរបស់ក្រុមហ៊ុន Levi's ក្នុងព្រះរាជាណាចក្រកម្ពុជាមានកម្មករកាត់ដេរចំនួន 750,000 នាក់ដែលក្នុងនោះ 85% ជាកម្មការិនីដែលបានចំណាក់ស្រុកមកធ្វើការនៅទីក្រុងពួកគាត់ទទួលបានកម្រិតបទពិសោធន៍ទាបដែលជាហេតុធ្វើឲ្យពួកគាត់ខ្វះខាតព័ត៌មាននិងចំណេះដឹងក្នុងការរៀបចំផែនការជីវិតនិងគ្រួសារកង្វះចំណេះដឹងស្ដីពីអនាម័យអាហារូបត្ថម្ភនិងការគ្រប់គ្រងចំណូលចំណាយហេតុនេះគម្រោងកាត់ដេរដើម្បីអនាគតភ្លឺថ្លាគឺផ្ដោតសំខាន់ដើម្បីជួយគ្រប់គ្រងកម្មករកម្មការិនីទទួលបានចំណេះដឹងមួយឲ្យកាន់តែប្រសើរនិងកាន់តែច្បាស់លើប្រធានបទទាំង5នេះ